យាយពីម្ហូបមួយមុខនេះជាពិសេសក្រដូវកាលបុណ្យចូលឆ្នាំចិនអញ្ចឹងណាគ្រាន់ថាធំក្លិនហ្នឹងក៏ឆ្អែតដែរបងប្អូនអើយហើយបើនាងខ្ញុំញ៉ាំណាគឺនាងខ្ញុំចង់ញ៉ាំតែពេលពងក្តៅពុះពុះមកអំពុះបន្លែនៅហឹងឆប់ឆប់ទេដែលនាងខ្ញុំចង់ញ៉ាំតែពេលឆ្អិនអលួយពេកគឺលែងចង់ញ៉ាំហើយបងប្អូនហើយគាត់ក្លិនហ្នឹងក៏ឆ្អែតដែរចុះបងប្អូនវិញចូលចិត្តញ៉ាំពេលណាដែរពេលឆ្អិនខ្លាំងឬក៏ពេលនៅឆ្អិនឆប់ឆប់ជំរាបសួរអេសួរស្ដីពុកម៉ែមេមីងបងប្អូនទាំងអស់គ្នាពីប្រទេសបារាំងទៅទៀតហើយថ្ងៃនេះគឺមកស្លចាប់ឆាយញ៉ាំបងប្អូននិយាយពីស្លមុខហ្នឹងពេលនៅស្រុកខ្មែរគ្រាន់តែហិតក្លិនហ្នឹងក៏ឆ្អែតដែរបងប្អូនហើយពេលដែលម៉ែខ្ញុំស្លគឺខ្ញុំមិនសូវឈោបទេតែពេលមកនៅស្រុកគេនេះមានណាបងប្អូនហើយម្សិលមិញថ្ងៃហ្នឹងអត់ផតទេ TikTok ហើយ Facebook ស្លចាប់ឆាយចាប់ឆាយធ្វើឲ្យនាងខ្ញុំនេះមានអារម្មណ៍ថាឃ្លានអញ្ចឹងទៅក៏មករៀបចំស្លញ៉ាំដែរទៅបងប្អូនហើយជាដំបូងនេះខ្ញុំដាក់ខ្ទឹមបំពងឲ្យរៀងឈ្ងុយទៅបន្ទាប់មកដាក់សាច់ជ្រូកនិងឆ្អឹងជ្រូកចូលទៅបងប្អូនហើយឆ្អឹងជ្រូកនេះដល់ចេញពីទូកកទៀតដោយសារយកបានគិតមុនទេបងប្អូនអើយគិតភ្លាមធ្វើភ្លាមហើយយើងក៏បងបន្លែដូចជាផ្សិតខ្មៅការ៉ុតហើយនិងសាច់ថៅចូលទៅក៏មានគ្រឿងក្រូស្ករប៊ីចេងចូលទៅបងប្អូនហើយយើងកូរវាមកត្រឡប់ពីត្រឡប់ឲ្យវារៀងចូលជិតគ្នាមួយសាច់គ្រឿងក្រៅនឹងបន្តិចទៅបងប្អូនយើងក៏បន្ថែមជាមួយនឹងទឹកចូលទៅបន្តិចទៅហើយយើងបន្ថែមទឹកឲ្យមើលតែវាពុះមកអំពុះពីអំពុះអីហ្នឹងគឺឆ្អិនសាច់ថៅការ៉ុតបន្តិចហ្នឹងគឺរួចហើយបងប្អូនទាំងអស់គ្នាយើងក៏មកបន្ថែមជាមួយនឹងសិតកាជាកដុលចូលទៅបងប្អូនជួយបន្ថែមសិតកាជាកដុលស្បែកជ្រូកពោះសដែកដើមខណាដែលយើងហាន់មុននឹងមកដាក់ចូលឲ្យជុំគ្នាអញ្ចឹងមកហើយយើងដាក់ផ្សិតកំប៉ុងហើយជាមួយនឹងតាពាំងកំប៉ុងបងប្អូនស្រុកនេះអត់មានតាពាំងអីណានេះទេមានតាពាំងកំប៉ុងនឹងឯងហូបទៅបានស្រុកនេះនិយាយទៅផ្ទះខ្ញុំអត់មានតាពាំងស្រួយដូចគេទេមានតាពាំងកំប៉ុងនឹងឯងហើយយើងដាក់គ្រឿងក្រៅហើយយើងក៏មកកូរត្រឡប់វា2 3ត្រឡប់ឲ្យវាចូលចិត្តគ្នាបានល្អទៅបងប្អូនហើយស្លចាប់ឆាយយើងតែប៉ុណ្ណឹងគឺឆ្អិនហើយបងប្អូនណាដោយសារយើងងាស់សាច់ថៅមួយការ៉ុតវាឆ្អិនមួយសាច់ហើយហ៎ដាក់តែបន្លែថែមពីលើអន្ទឹងតិចទៅឆ្អិនរួចបាត់ហើយបងប្អូនយើងបន្ថែមជាមួយនឹងស្លឹកខ្ទឹមបន្តិចជីវ៉ាន់ស៊ុយបន្តិចមកអូឈ្ងុយពេញផ្ទះតែម្ដងហើយត្រូវចិត្តគ្នាជាមែនតែនជាមួយនឹងជីវ៉ាន់ស៊ុយហ្នឹងហើយក៏អរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការឆ្លាញ់និងចូលចិត្តកុំភ្លេច like និង share វីដេអូរបស់នេះខ្ញុំម្នាក់មួយផងណាជួបគ្នានៅវីដេអូក្រោយជម្រាបលា។